បងប្អូនក៏ខមមិនសួរថាត្រីការ៉មិនបងប្អូននេះអាតាមគល់កច្រាំងនោះវាយវាឌុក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 ទៅឬសូខាងក្រោមហ្នឹងដឹងថាមានត្រីទេបងប្អូនត្រីវាចូលទៅក្រាំងនេះមួយខ្ញុំតែងគល់កច្រាំងមកណានៅឡាមកសបុកវានឹងវានាំគ្នាចូលដល់ពេលដីនៅសើមសើមហើយនេះសើត្រីក្រាញ់ពេលអញ្ចឹងនៅឡើងមកថ្លុកមកថ្លុកវាណាអូឡើងកប៉េះហ្មងបងប្អូនណាសិតតែត្រីក្រាញ់ទីច្រឡំថាទិញមកពីផ្សារយកមកដាក់អីអត់ទេមើលស្ថានភាពដីបងប្អូនវានាំគ្នាទៅក្រាំងអញ្ចឹងមិនទិញមកពីផ្សារដាក់ទេថ្ងៃចាំមើលតានេះនេះបងប្អូនគ្នាអត់មើលអត់មានស្នាមជីកអត់មានអីទេឃើញកច្រាំងប្រេះប្រេះគោះលឺសូក្លុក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 ហើយចាប់តែងគល់កច្រាំងមកបងប្អូននេះចាំមើលនេះមើលចាំមើលត្រីដីទឹមជ្រូតហើយដីវាមិនផុកផុកនេះសតត្រីក្រាំងហើយអត់វាក្រាំងដូចតែកែបដែរបងប្អូនបាទខាងខ្ញុំអត់មានឆក់អត់មានអីទេបាទពួកឯងមានវិជាការពីភូមិគាត់ថែអាសារទៅចង់អត់ខ្វះទេត្រីបងប្អូនអានេះសតត្រីដៃមកកប៉េះណែលកប៉េះបងប្អូនអូដៃសុទ្ធមកនេះមកកប៉េះនេះសុទ្ធតែដៃបងប្អូនអើយនេះអូច្រើនណាស់បងប្អូនណាវាក្រាំងវាបន្ទាប់ពីដាច់ទឹកទៅវាត្បុលចូលក្រោមគល់កច្រាំងបងប្អូនអានេះមកសបុកវានេះមានតិចណាច្រើនលក។